បានដឹងថាបញ្ញាធើនៅពពកពននៅក្នុងស្រុកកំពង់តាឡាចខេត្តកំពង់ឆ្នាំងនេះក៏មានវិធីសាស្ត្រយ៉ាងណាមកលើបដមើលជាចราวនេះនេះជិះឃើញប្រធានជនបាទតាមដែលជាព័ត៌មានតែគាត់ប្រាប់មកអង្គពិសេសថាពលរដ្ឋយើងថានៅតាដីនេះសម្បូរតែដោយរឿងថាស្រីបាទស្រីដែលគាត់អ្នកសាស្ត្រខុសច្បាប់បងប្អូនប្រិមិត្តបាទអ្នកសាស្ត្រខុសច្បាប់ទីនេះចាប់តែមើលឡមើលប៉ែមើលការចិញ្ចឹមស្រីរបស់ពលរដ្ឋនៅទឹកដីទីខាងនេះបន្តតែម្ដង អរអាញាធិរក្នុងខែក្ពុងឆ្នាំជាងយើងបានទទួលជ្រាបក្នុងហេតុការណ៍ដែលយើងកំពុងឃើញតែបាត់ល្មើសនេះសត្វបោះបាក់បាទដូចជាមានមានវិធីនាកាយ៉ាងណាសម្បីតុបស្ការទៅក្នុងបាត់ល្មើសនេះទេបងប្រិមត្តជនបាទយើងឃើញបងប្អូនប្រិមត្តការដែលបាក់ប្រាសះរបស់រីរដ្ឋាភិបាលយើងมันមានឲ្យមានការដូចជាការជំចំត្រៃនៅក្នុងបាយអង្គទឹកហើយឫជាដាក់នេះរាំងស្បៃ ដើម្បីយកជាត្រីជាបែបបងអ៊ំព្រិមិតបាទយើងឃើញហ្នឹងមានច្រើនមែនតែនដោយគ្មានអាញាធរណាដែលលើទឹកដីនេះគាត់មិនបានចោះបង្ក្រាបឬមួយបិទក្នុងការឡូក្នុងការដែលចិញ្ចឹមត្រីឬមួយដើះបណ្ដៃទឹកដីរីករោទ៍ថាវិបាលយើងបានចេញមានអនុសាសន៍បាទมันឲ្យមានឥឡូវឃើញខ្ញុំបងអ៊ំព្រិមិតបាទគឺសម្បូរមែនតែនប្របតរតែម្ដងបាទតើវាមានវិធីនាកាយ៉ាងណាការគប់ស្កាត់ ចុះបងប្អូនជួបសៀមម្នាក់មួយបងប្អូនប្រជាជនរបស់យើងឃើញបញ្ជាក់យើងត្រូវទៅលោកអភិបាលខេត្តកំពង់ឆ្នាំងនេះក៏មានវិធានការយ៉ាងណាដើម្បីការកកស្ទះក្នុងការបោះលំមើសនេសាទរបស់ពលរដ្ឋដែរទេបាទយើងឃើញនេះការជាក់ស្ដែងយើងមិនមានឲ្យការចិញ្ចឹមត្រីឬមុខឫជាដាក់បាយនៅក្នុងទឹកក៏ប៉ុន្តែយើងឃើញនេះការចិញ្ចឹមត្រីមានទាំងអស់ក្នុងប្រភេទ ដែលការបំលមើសនេះ sat ມັນចេះខ្វះបាទប្រភេទអីក៏មានបងប្អូនប្រិយមនជនបាទនៅតាមដងទន្លេមកទន្លេតតតែម្ដងហើយបច្ច័តិទីតាំងផ្សារជាថ្មីឲ្យលោកអភិបាលខេត្តកំពង់ឆ្នាំងយើងបានទទួលជ្រាបពលរដ្ឋមានតំណឹងហ្នឹងផងដោយសារនេះគឺនៅក្នុងស្រុកបកហ្វែតខេត្តស្រុកកំពង់ទីឡាចឃុំបកហ្វែតបាទ បាទនេះជាទីតាំងមួយដែលយើងមកតលេយើងឃើញការដើះបណ្ដែតទឹកជាច្រងខ្នងបងប្អូនប្រិមិត្តបាទនៅការចិញ្ចឹមត្រីក្នុងម៉ូតលេក្នុងជួរទឹកនេះផ្ដលតែម្ដងយើងឃើញការមកជួរនេះគឺមានទាំងអស់បាទដូចជាគ្មានវិធីនានាណាដែលទប់ស្កាត់នឹងពួកក្អោទេបងប្អូនប្រិមិត្តទទួលបាទយើងឃើញការដែលចិញ្ចឹមត្រីដែលយើងប៉ះពាល់បរិស្ថានក្នុងទឹកដោយដែរភាសាដែលវល់បានលើកឡើងនៅក្នុងហេតុការណ៍ដែលថាការចិញ្ចឹមត្រី ឬមួយទេបន្តែទឹកប៉ះប៉ះប៉ុលប្រតិឋានយើងនៅក្នុងជលផលនេះក៏បន្តែយើងមិនមានវិធីនាកាណាដែលទប់ស្កាត់ធួតគាត់បានទេរសាសតែអាញាធើគាត់ថាវាជាមិនបានដឹងទេមើលតើបាទយើងមិនទឹកទេគាត់លើកន្លែងអាញាធើតែគាត់គាត់ចុះមិនដកកន្លែងទីតាំងហ្នឹងបងប្អូនប្រិមិត្តបាទនិយាយឃើញមួយចំនួនតាមនៅរីតិនិសម្ពៃយើងគឺការដែលបတ်ចិញ្ចឹមត្រីឬមួយបាយតាមផ្ទះម្ដាយតាំងគឺអត់មានទេបាទមួយរយៈធំណាស់ដែលរីករោទ៍ថាវិបាលយើងបានចេញអនុសាស បំផុតក្នុងការឡចិញ្ចឹមត្រីបាទផ្ទះបណ្ដើទឹកបាទធ្វើឲ្យពលខ័ព្ចបរិធានយើងហ្នឹងអត់មានទេកូនប៉ុន្តែនៅទឹកដីខេត្តកំពង់ឆ្នាំងនេះបាទសម្បូរមែនទែនបាទសម្បូរមែនទែនអត់ដឹងថាតើអាញាធើនៅក្នុងទឹកដីខេត្តកំពង់ឆ្នាំងដូចជាមានប៉ុចមានខុំភូមិគាត់ដឹងដែរឬអត់ក្នុងការដែលជីវបរតបាទរាប់រៃគ្រួសារគាត់កំពុងតែរស់នៅតាមជួរបណ្ដៃមតរ ਲੇ កំពង់តែចិញ្ចឹមបាទ ត្រៃឬមួយយោជិតបែរទៅ vnd ទឹកនៅក្នុងមកតលេងផ្តតែម្ដងអញ្ចឹងបងប្អូនព្រមមជួយទ្រង់ជួយシェម្នាក់មួយរដ្ឋការរដើម្បីយើងផ្ដល់ពលមានបន្ថែមទៅក្នុងលោកអាប់បាខែតឬមួយជ្រិយលោកលោកស្នងការបាទនៅទឹកដីខែតកំពង់ឆ្នាំងឯកក៏ទទួលជ្រាបព័ត៌មានតំណែងនេះផងហើយយកបន្តិចទៀតយើងតំណែងទៅមេប៉ុសបាទនេះខែតកំពង់ឆ្នាំងនឹងផ្តតែម្ដងខាងខាងនឹងថាតើការដែលប្រជាវរដ្ឋនៅទឹកដីនេះគាត់ចិញ្ចឹមនេះគាត់មានអនុវត្តឬមួយក៏មានការមានធានតការយ៉ាងណាទុបស្កាត់ ក្នុងការដែលពួកគាត់ចិញ្ចឹមរួមឫជាទៀះម្ល៉េះទឹកនៅក្នុងទឹកដីស្រុកកំពង់ធំឡាជខេត្តរបស់សែននេះផ្ដលតែម្ដង បាទហើយយើងមិនដឹងថារីរដថៃវិបានរបស់យើងគាត់ចេញអនុស្សាសដែលកម្រិតដែលថាมันឲ្យមានទៀះម្លែទឹកដូចជាបាយត្រីឬមួយដែលយើងប៉ះពាល់បរិស្ថានតើក៏មិនតែហត់ថលនេះយើងដូចជានៅក្នុងទឹកដីឃុំនេះដូចជាសបោតដោយការដែលបាត់លឺនៀននេះអរព្រឹទ្ធជនបាទសោះមែនទេ យើងបងប្អូនតែចូលទស្សនាផងអស់ស៊ុមយុជ័យរំលែកម្នាក់មួយហើយបន្តិចទៀតយើងនឹងត្នាក់ទៅលោកមេប៉ោះឡើយតើត້ອງបងថាអាការដែលទឹកដីនេះគាត់មានដឹងតំណឹងក្នុងហាតកែព័ត៌មាននេះដែរឬទេមកជួបនេះសបោប្រហមរីមတ်បាទទាំងអស់មានទាំងផ្ទះបណ្ដែតទឹកមានទាំងបាយចិញ្ចឹមត្រីនៅក្នុងបរិវេណជុំវិញនៅទឹកដីខេត្តកំពង់ឆ្នាំងតរឯម្ដងបាទនិយាយឃើញ ទីតាំងតាមក្បពស់ព្រះមន្តជលមកគឺស្ថនៅក្នុងស្រុកចាំងផ្លិចឈ្មោះនេះនោះស្អាតតែបងប្អូនចូលមកដល់ទីតាំងនឹងផងបងប្អូនប្រិមត្តបាទឡាយស្អាតតែមានករិយាការមកថានៅក្នុងរបងនេះសម្បូរតដោយទីមិនដែលទឹកបាទហើយនឹងការបាចិញ្ចឹមត្រីឥឡូវក៏ចុះមកដល់កន្លែងទីតាំងនេះផ្ទាល់តែម្ដងក្នុងប្រកាសបំទលឆ្នាំស្ម័យនេះផ្ទាល់តែម្ដងខាងមុខនេះបាទយើងនឹងផ្សាយឲ្យបងប្អូនចូលទស្សនាទាំងអស់ឃើញការដែលមាន ឬជាក្បួនដង្ហែរបស់ពួកគាត់ជំនាញបាទហើយបងប្អូនប្រិយមិត្តទាំងព្រះចាក់ធ្នាស្រាក់ស្រែងហ្មងហើយយើងឃើញថាការទទួលផលហ្នឹងគឺមានម្ចាស់នៅមួយដែលគាត់គ្រប់គ្រងនឹងកន្លែងទីតាំងហ្នឹងគឺគាត់ចាំទទួលប្រមោលផលពេញផលតែម្ដងគឺកន្លែងដែលខ្ញុំឡាយមិញគឺដែលម្ចាស់ដែលគាត់ប្រមោលពេញផលពីក្រមនិ្សារទាំងអស់ដែលគាត់ទទួលប្រមោលផលដែលគាត់តែជីឈ្មុញដដាល បាទគាត់ជាឈ្មោះធំឈ្មោះកដាលគាត់ប្រមូលតែញប្រមូលតែញទៅជាត្រីឬជាអ្វីវ៉ាន់ដែលយើងនេសាទបានតែប្រមាណគាត់ប្រមូលតែញបាទប្រមូលតែញទាំងអស់ដើម្បីគាត់ជាឈ្មោះកដាលហើយយើងក៏ចង់ដឹងថាក្នុងក្នុងទឹកដីភូមិរបស់សានេះតែអាញាធើយើងមានការដឹងទទួលស្គាល់ឬអត់តា មានវិជាប្រវត្តជាច្រើនក្នុងព្រះសាសនាដែលគាត់នៅតែការចិញ្ចឹមត្រីរួមដូចជាការធ្វើផ្ទះបណ្ដែតទឹកដែលប៉ះពាល់បរិស្ថានដែលស្ថិតរងរងយើងបានចេញអនុសាសន៍มันមានឲ្យការដូចជាផ្ទះបណ្ដែតទឹកឬមួយដូចជាបាយចិញ្ចឹមត្រីនៅតាមដងម៉តតលេសបាទមេគង្គឬមួយតាមតលេសដងរបន់នេះនេះដែលយើមិនមានការឲ្យមានទីកាចិញ្ចឹមត្រីឬផ្ទះផ្ទះបណ្ដែតទឹកនោះទេហើយមានទាំងបាយបែបាទ តែបីយើងព័ន្ធហុំដើម្បីយើងចាស់ត្រីល្អិតនៅក្នុងតាឡេផ្ទាល់តែម្ដងនេះជាជាស្ដាយរបស់អងប្រធានតន្ត្រីយើងឃើញការជាស្ដាយដែលបានបាជាវិររតក៏ ريكا មកហើយយើងក៏ចុះមក3 4 5អង្គភាពដែលមិនចុះមកផ្សាយនូវទស្សនវិជ្ជានៅកន្លែងទីតាំងនេះផ្ទាល់តែម្ដងបាទ លត់តកោហើយលត់តកោតាក់ជ្រៅណាស់តាក់ជ្រៅអត់ជ្រៅទេបាទនេះជាអាសាមួយដែលយើងប្រដងទៅក្នុងថាមមដែលយើងក៏បានចេញអនុស្សាហើយតាអាញាធើបាទគ្រប់លំដាប់ជាន់ថ្នាក់ដែលក្រោមក្រោមតាគាត់មានយើអនុស្សារបស់ប្រមុខរដ្ឋាភិបាលយើងបាទមកអនុវត្តតាមកលការរបស់គាត់តារទេខ្ញុំឃើញបងប្រិមិត នេះជាសារមួយយើងផ្ដាំទៅដូចជាខាងលោកអព្ភវាខាតកំពុងឆ្នាំងតតែម្ដងអើគាត់ចោះមើលអនុវត្តក្នុងកលការដែលយើងឃើញការរឹតបន្ទាំងឬមួយយ៉ាងណាក្នុងទឹកដីនេះតតែម្ដងតែយើងភ័យច្រើនហ្មងប្រិមិត្តយើងឃើញថាដោយអសូវមានជំនឿជាតិខ្មែរយឹងទេបាទសម្បោតជំនឿវៀតណាមតតែម្ដង ហើយឃើញថាជាច្រើនអង្គភាព4 5អង្គភាពដែលចុះមកធ្វើការផ្សាយនៅទឹកដីនេះផ្ទាល់តែម្ដងបាទច្រើនទៅម្ដងព្រមមិញបាទមកជួនេះគឺមានទាំងអស់ផ្ទាល់តែម្ដងអត់មានថាកន្លែងណាដែលថាมันមានការចិញ្ចឹមត្រីឬជាបាយឬមួយជាការដាក់ប្រះឬមួយទៅជាខាងព័ត៌សំឡេងចាប់ពីបូនត្រី បាទកូនត្រីកូនអីបងព្រឹមពិតបាទគឺមានមាជួរមានទាំងអស់តតែម្ដងបាទជាច្រើនឃើញអំព្រឹមពិតបាទមានទាំងទាសៈនៅក្នុងទឹកក្នុងទ្រោតែម្ដងបាទហើយឃើញការដាក់ត្រណៈនៅក្នុងគឺមានការរយថាយើងដឹងស្ដាប់ការណារស់នៅក្នុងទឹកបាទបបដៃជើងតូចធំគឺដាក់ឲ្យត្រីរំស៊ីតតែម្ដងហ្មងបាទចិញ្ចឹមនៅក្រោមក្នុងស៊ីក្រោមក្នុងហ្មងបាទរបរៃខ្នង យើងឃើញថាការរស់នៅនៅតាមតំបន់រិទ្ធិរីភូមិពេញយើងនៅទីខាងតលេចាក់ទៅមុខបាទយើងនេះដូចសបោឥឡូវមួយរយៈនេះគឺថាមិនសូវមានឥឡូវក៏មិនតែមកដល់ទឹកដីខាតនៅកំពង់ឆ្នាំងបាទគឺសបោដោយមែនតើសបោច្រើនមែនតើម្ដងតែម្ដងគឺបាត់ល្មើសនៃសាបតតែម្ដងដល់មើលទៅខឹងជើងបាទមកខាងតលេហ្នឹងបងប្អូនប្រិមិត្តបាទមកខាងតលេហ្នឹងដែលបាត់ឆឹងផ្ដោតែម្ដង បាទជាចុងក្រោយខ្ញុំបង្គោលតោផ្នែកនិងសាស្ត្រព័ត៌មានទូរទស្សន៍អនឡាញធីប20